សិរីសួស្តីជ័យមង្គលក្នុងជីវិតនឹងវាអាស្រ័យបុណ្យចាស់ផងវាអាស្រ័យការប្រឹងប្រែងក្នុងបច្ចុប្បន្នផងបើនឹងបានធ្វើទានអសាសិលចាំម៉ែចាំឪធ្វើល្អពីអតីតជាតិជាអ្នកមានសម្ពាយបុណ្យខ្ពស់មកអានឹងគេធ្វើអីក៏ងាយដែររួមផ្សំទាំងបច្ចុប្បន្ននឹងគេផឹងផែងហ៊ានសូត្រសែកគប់មនុស្សត្រូវតស៊ូព្យាយាមហើយមានដំណាក់ដំណងល្អជាមួយមនុស្សជុំវិញខ្លួនអញ្ចឹងវាបានផលបុណ្យចាស់ផងផលបុណ្យថ្មីផងរួមទាំងកាយវិជាចិត្តចិត្តគំនិតខ្ពង់ខ្ពស់ទៅទៀតអានឹងគេបានចម្រុងចម្រើនណាអញ្ចឹងបើយើងខ្សោយបុណ្យចាស់យើងកុំភ្លេចផងផែងសាងបុណ្យថ្មីឧទាហរណ៍ដូចជាការបម្រើមេដាបិតាការចេះរៀបចំកាយវិជាចិត្តគំនិតនឹងឲ្យបានខ្ពង់ខ្ពស់រស់រាយរាក់ទាក់ពាក្យសម្ដីគួរសមចេះដឹងទៀបខ្ពស់ចាស់ទុំហើយមានការតស៊ូព្យាយាមស្មោះត្រង់នៅក្នុងធម៌លោកហៅថាជាអ្នកមានសិលនៅភាសាបច្ចុប្បន្នគេថាមនុស្សចរិតថ្លៃថ្នូរអញ្ចឹងដោយអំណាចនៃបុណ្យហ្នឹងជួយឲ្យយើងមានតម្លៃគេស្រឡាញ់គេចូលចិត្តទេវតាក៏ជួយថែរក្សាយើងដែរអញ្ចឹងយើងរៀបចំខ្លួនយើងនឹងឲ្យថ្លៃថ្នូរដោយគុណធម៌ហើយសិរីសួស្តីមកតាមក្រោយឯងយើងមិនអាចអង្គុយចាំចង់បន់ស្រន់ឲ្យបានសិរីសួស្តីប៉ុន្តែយើងអត់បានរៀបចំខ្លួនបង្កើតសិរីសួស្តីនឹងសម្រាប់ខ្លួនឯងឯងពីព្រោះសិរីសួស្តីជាឈ្មោះនៃគុណធម៌បុណ្យកុសលការតស៊ូការរៀបចំចរិយាមារយាទឲ្យបានធំធៅឲ្យបានថ្លៃថ្នូរសិរីសួស្តីហូរចូលចម្រុងចម្រើនធ្វើឲ្យជីវិតនឹងបានខ្ពង់ខ្ពស់មានគេគោរពមានគេស្រឡាញ់ដោយសេចក្តីកោតក្រែងមិនមែនគ្រាន់តែគោរពស្រឡាញ់ដោយសារគ្រាន់តែតួនាទីប៉ុន្តែគេស្រឡាញ់យើងដោយសារយើងជាមនុស្សមានគុណធម៌គួរជាទីគោរពសិលធម៌ការរស់នៅប្រកបដោយសេចក្តីថ្លៃថ្នូរនឹងធ្វើឲ្យអ្នកដតីបានសុខហើយបុណ្យកុសលនឹងជួយបង្កើតឱកាសឲ្យយើងបានរកផ្លូវរកស៊ីទទួលទានដោះស្រាយបញ្ហាអីក៏ចេះតែបានចេះតែទៅមុខរួចដោយសារកម្លាំងបុណ្យចាស់យើងពីអតីតមកផងដោយសារកម្លាំងបុណ្យថ្មីការតស៊ូព្យាយាមពេលបច្ចុប្បន្ននឹងផងអញ្ចឹងយើងប្រឹងកសាងអំពើល្អបុណ្យកុសលធ្វើទានរក្សាសីលចម្រើនភាវនាបុណ្យកុសលនឹងកើនឡើងក្នុងចិត្តរបស់យើងសិរីសួស្តីក៏កើនទេវតាក៏ជួយបីបាច់ថែរក្សាយើងជាមនុស្សល្អជាអ្នកមានគុណធម៌ដែរយើងខ្លាយទៅជាអ្នកមានបុណ្យគឺមានបុណ្យនៅក្នុងចិត្តអ្នកមានបារមីគឺមានសេចក្តីល្អនឹងនៅក្នុងខ្លួននៃបានច្រើនទៅណាមកណាមិនបាច់បខំឲ្យគេស្រឡាញ់គេស្រឡាញ់គេចូលចិត្តតែម្ដងដោយអានុភាពនៃអំពើល្អនៃទឹកចិត្តល្អនៃកាយវាចាល្អរបស់យើងនឹងឯងនឹងជាមនុស្សដែលមានសេរីជាមនុស្សដែលមានបារមីជាមនុស្សដែលចម្រើនដោយសេចក្តីសុខសម្រាប់ខ្លួនឯងផងសម្រាប់អ្នកដទៃផងអនុមោទនា